បងបងបង នេះឯងមិននិយាយតតែអញឆ្លើយបាទមែនអញបងឯងនិយាយមកអញនៅតំណឹងអញមានតិនណា ខ្ញុំឆ្ងល់ចេះថាអាពេលបងឯង date មួយចាយដំបូងណាគេអ្នកចេញលុយបងឯងអ្នកចេញលុយមែនអញ្ចឹងអូអញ្ចឹងបានគេ deal មិនខុសមែនឲ្យចាយចេញលុយអញ្ចឹងអត់ទេចេញពាក់កណ្ដាលម្នាក់អូយអញ្ចឹងមិនទៅ អាណា deal ហេគេថាពេល date មួយគ្នាតើចេញលុយ មិន ចេញចេញលុយ deal ដែរ ចេញថាចេះហើយអញ្ចឹងបាញ់មិនអញ្ចឹងបើ date ដំបូងណាគេចេញលុយឲ្យក្មេងចេញលុយ គៀនច្បាើងកយផ្ទះប្រពន្ធអញកយផ្ទះឲ្យក្មេងនឹងគ្មានអមរីផង អូទៅអានេះនឹងឲ្យមានបានអីទេ date មួយខាងលបងម្នាក់ដែរអត់មានបាននេះអីដែរ អរេអញផ្លោះលបងផ្លោះលបងកូនប្រុសហ៊ានផ្លោះលបងហ៊ានផ្លោះលបងបើមកអញមិនហ៊ានផ្លោះលបងម្លេះអត់មានបានប្រពន្ធអញមកថ្ងៃនេះទេ ខ្ញុំឥឡូវឆ្ងល់ហ៎បង ម៉េច ញ៉ែបានតាមអនឡាញហើយតែណាត់ជួបផ្ទាល់ date យើងចេញលុយយើងអីទាំងអស់ប៉ុន្តែអូនមិនដឹងមិនចេះតែបែកគ្នា ស្អុយខ្លួនយើងអ្នកលេងកីឡាច្រើនអញ្ចឹងប្រយ័ត្នក្លិនក្លៀកក្លិនខ្លួនដូចទៅ ខ្ញុំមានប្រើទៅខ្ញុំប្រើរាល់ថ្ងៃហ្នឹងតែគាត់ថាអាហ្នឹងវាដុសពីព្រឹកមកមកដល់ស្មាននេះចាប់ផ្ដើមធំក្លិន បាទ ថាមានប្រើហើយ អានេះវាសាច់ជូរគុណភាពវាល្អវាប្រផឹកទល់ល្ងាចចុះដោះតែព្រឹកហ្នឹងយើងថាតតែព្រឹកវិញឬក៏ម្លងមួយថ្ងៃទៀតសំខាន់វាប្រើយូរ6 7ខែវាមិនតាន់អស់ផងនេះអញប្រើ ខ្ញុំក្អូប ក្អូបក៏អានេះមិនបាច់ក្អូបឲ្យប្រើទឹកអប់ទៅលុញតែក្លៀកក៏មកក្លិនទៅ អញ្ចឹង អឺតែសំខាន់ប្រើកន្លះឆ្នាំឯងមិនតាន់អស់ផង20000ជាង20000ជាងអានសំចៃចង្អក់ នេះដាក់តាមខ្លួនដែរឬក៏មិន ថ្ងៃចង់ជួលឡានសណ្ដោងដាក់ក្រោយក៏បានដែរព្រោះប៉ុណ្្នឹងឯងចេះនេះចាំមើលបោះគេស្រួលយកវាទៅដាក់ក្នុងបន្ទប់ទឹកមុជទឹកឲ្យភ្លាមហ្នឹងមូក្របខ្វាច់តែប្រយ័ត្នរបូតណាតែរបូតធ្លាក់លើការ៉ូទប់ទឹកបែកតែបែកហើយពិបាកប្រើវាបាត់អាឡងដោះក្លៀកហ្នឹងដោះមួយសពហ្នឹងប្រើពេល10វិនាទីទៅ15វិនាទីទៅដោះទៅដោះហើយលាងលាងហើយចាំដោះមួយសាទៀតលាងទឹកហើយមូវាទុកទៅនិយាយទៅមុជទឹកឲ្យភ្លាមពេលក្លៀកនៅសើមគឺដោះដោះហើយមូទុកទុកវាក្បែរសាប៊ូដោះខ្លួនសាប៊ូកក់សក់ហ្នឹងទៅនៅក្នុងបន្ទប់ទឹកហ្នឹងទៅមិនមែនទុកនៅជាមួយទឹកអប់ដូចរបស់អីលុញលាក់ទូទៅយើងធ្លាប់ប្រើពីមុនហ្នឹងណា អូអញ្ចឹងមានន័យថាមិនមែនប្រកាសថាមនុស្សស្រីគេស្រឡាញ់តែអ្នកប្រាក់ខែច្រើនទេណាវាអាចមកពីក្លិនខ្លួនយើងដែរនេះ ក្លិនមាត់ហើយក៏ដែរក្លិនខ្លួននឹងសំខាន់ពាក្យសម្ដីក្អូបពិសាសំខាន់បើស្រីណាមុខលុយស្រីណាបដោតទៅលើសម្រស់អីច្រើនសួរឲ្យវិញហើយចង់បានប្រពន្ធឬក៏ចង់បានអាចុងចុងខ្វះទេពេញទឹកពេញដីណាយកទៅប្រើទៅសំខាន់វាសំឆៃគុណភាពអ្នកលក់គេធានាសងលុយវិញនេះហឹម បាយប៉ុណ្្នឹង ប្រើវាឡើងភ្លេចទិញរបស់ហ្នឹងថ្ងៃភ្លេចភ្លេចតែខ្លួនឯងមានផលិតផលក្លៀកប្រើប្រើឡើងចង់ធុញផលិតផលតែមិនវាល្អ